ក្រុមប្រឹក្សាខេត្តប៉ៃលិនប្រជុំសាមញ្ញលើកទី59អាណត្តិទី3នៅសាលប្រជុំធំសាលាខេត្តនាព្រឹកថ្ងៃទី9ខែឧសភាឆ្នាំ2024ក្រុមប្រឹក្សាខេត្តប៉ៃលិនបានបើកកិច្ចប្រជុំសាមញ្ញលើកទី59អាណត្តិទី3របស់ខ្លួនស្ថិតក្រោមអធិបតីភាពអាយុដំជាចន្ទិនប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនព្រមទាំងមានការចូលរួមពីសំណាក់អាយុដំលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តនាយករងរដ្ឋបាលខេត្តនាយកទីចាត់ការលោកស្រីប្រធានមន្ត្រីអង្គភាពស្ថាប័នជំនាញខេត្តនិងអាជ្ញាធរក្រុងស្រុកជាច្រើនអ្នកផងដែរក្នុងកិច្ចប្រជុំនេះមានរបៀបវិរៈដូចជា1ពិនិត្យនិងអនុម័តសេចក្តីព្រាងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី58អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តប៉ៃលិន2ពិនិត្យនិងអនុម័តសេចក្តីព្រាងរបាយការណ៍ស្តីពីការអនុវត្តការងារប្រចាំខែមេសាឆ្នាំ2024និងទិសដៅការងារបន្តខែបន្ទាប់របស់រដ្ឋបាលខេត្តប៉ៃលិន3ពិនិត្យនិងអនុម័តសេចក្តីព្រាងតារាងផែនការសកម្មភាពនិងក្របខ័ណ្ឌពេលវេលានៃការរៀបចំវេទិការវាងរដ្ឋាភិបាលនិងរដ្ឋបាលថ្នាក់ក្រោមជាតិសម្រាប់ឆ្នាំ2024ស្តីពីកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការដើម្បីចូលរួមសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050និង4បញ្ហាផ្សេងៗក្រោយពីបានស្ដាប់ការលើកឡើងពីរបៀបវិរៈនិងបញ្ហាសំខាន់ៗក្នុងកិច្ចប្រជុំរួចមកលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍ក្រានរំលឹងមន្ត្រីជំនាញស្ថាប័នជុំវិញខេត្តនិងអាជ្ញាធរក្រុងស្រុកត្រូវមើលឡើងវិញនូវរាល់បញ្ហានាពេលកន្លងមកមិនត្រូវទុកចោលនោះទេគឺត្រូវដោះស្រាយជូនពលរដ្ឋឲ្យបានទាន់ពេលវេលាដោយមិនត្រូវរើសអើងប្រកាន់បក្សពួកនិយមនិងគ្រួសារនិយមជាពិសេសត្រូវខិតខំដោះខាត់ទាំងចំណេះដឹងនិងសមត្ថភាពក្នុងនាមជាតំណាងសាធារណៈស្វ័យភាពរបស់មូលដ្ឋានដើម្បីអនុវត្តទូនេតិនិងភារកិច្ចរបស់ខ្លួនឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋប្រកបដោយសមធម៌បរិយាប័ន្ននិងមានចេរភាពឈានឆ្ពោះទៅរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រលោកជំទាវបណ្ឌិតបានស្រីមុំក៏បានមានប្រសាសន៍កោតសរសើរដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទដែលកន្លងមកបានខិតខំអនុវត្តទូនេតិភារកិច្ចរបស់ខ្លួនប្រកបដោយប្រសិទ្ធភាពជាពិសេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរកន្លងទៅថ្មីៗនេះព្រមទាំងបានចូលរួមក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការបម្រើសេវាសាធារណៈនានាបានល្អប្រសើរនិងបានកសាងសមត្ថភាពនានានៅតាមមូលដ្ឋានឲ្យលេចឡើងជារូបរាងដែលជាការរួមចំណែកឲ្យខេត្តប៉ៃលិនយើងមានភាពរីកចម្រើនស្របតាមគោលនយោបាយដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលអាណត្តិទី7ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍បូកសរុបក្នុងកិច្ចប្រជុំអាយុដំជាចន្ទិនប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិនបានមានប្រសាសន៍វាយតម្លៃខ្ពស់ចំពោះរដ្ឋបាលខេត្តប៉ៃលិនដែលមានលោកជំទាវបណ្ឌិតបានស្រីមុំជាអភិបាលខេត្តបានខិតខំប្រឹងប្រែងធ្វើការដោះស្រាយនូវរាល់បញ្ហានានាជូនដល់ប្រជាពលរដ្ឋនិងការអនុវត្តនូវគោលនយោបាយភូមិឃុំមានសវត្ថភាពនៅតាមមូលដ្ឋានប្រកបដោយប្រសិទ្ធភាពខ្ពស់និងបានធ្វើការអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនជាបន្តបន្ទាប់គួរជាទីមោទនៈជាក់ស្ដែងការរៀបចំសោភ័ណភាពខេត្តយ៉ាងស្រស់ស្អាតគួរឲ្យទាក់ទាញដែលធ្វើឲ្យភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តមានការស្ងើចសរសើរមិនដាច់ពីមាត់ចំពោះការកែប្រែមុខមាត់ថ្មីរបស់ខេត្តប៉ៃលិនជាពិសេសការរៀបចំសង្ក្រានប៉ៃលិនកន្លងទៅនេះគឺមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកំសាន្តក្នុងខេត្តប៉ៃលិនយើងយ៉ាងច្រើនកុះករនៅក្នុងឱកាសនោះផងដែរឯកឧត្តមប្រធានក្រុមប្រឹក្សាក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់ត្រូវបន្តខិតខំបន្ថែមទៀតក្នុងន័យបម្រើផលប្រយោជន៍និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដោយត្រូវយកចិត្តទុកដាក់ខ្ពស់ទៅលើការដោះស្រាយបញ្ហាប្រឈមនានាក៏ដូចជាបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សទាន់សភាពការណ៍និងមានប្រសិទ្ធភាពខ្ពស់ស្របទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលអាណត្តិទី7នេះ